ាត់ដីកិនតែខ្លាំងរົບអានកិនតែជ្រៅចាប់ដីកាន់តែខ្លាំងរົບអានកាន់តែជ្រៅអូគូចុះគូចុះអឺខ្ញុំក៏មិនមែនជាអ្នកក្រដែរប៉ុន្តែមិនមែនក្រពេកហើយក៏មិនមែនមានពេកដែរតែខ្ញុំចង់មកដឹងពីការរស់នៅលក្ខណៈថ្លៃថ្នូរប្រកបតដោយលក្ខណៈតកអភិជនចង់សិក្សារៀនសូត្រពីខាងរបងរកអានគេធ្វើចរិតឲ្យថ្លៃថ្នូរនេះគេហៅថាតែចងចាំជើងចងចាំមិនទៅសាក់ព្រមមើលសិនតិចពេកតិចអត់ចាញ់នឹងជាការចងចាំបងអែមវាជាបងអែមជឿវិញលៀងមាត់មិនទៅពេលលោកពិសាឲ្យលិតមាត់ហ្នឹងគេហៅថាលៀងមាត់នេះគឺជាផ្លែឈើនៅចំការរបស់ខ្ញុំខ្ញុំដាំរាប់ពាន់ហិកតាជួយលោកសាក់ភ្លុកមើលចុះជួយរបស់ដែលឆ្ងាញ់គឺមិនឲ្យហូបច្រើននេះនេះគឺជាសាច់មាន់គេហូបជាមួយបាយដំណើបឈ្ងុយណាស់ឈប់សិនធម្មតាបាយគេមិនដែលហូបក្រោយបង្អែមទេកាលណាយើងហូបបាយក្រោយបង្អែមមានតែកូនក្មេងឬក៏មនុស្សស្គួតចេះយកមកធ្វើអីយកមកឲ្យលោកមើលលោកឃ្លានបាទឃ្លាននេះគឺមកពីក្រពះក្រពះវាត្រូវការហូបឆ្អែតត្រូវការឆ្ងាញ់តែទន្ទឹមនឹងការឆ្ងាញ់
ហើយឲ្យឆ្អែតក្រពះខ្លួនឯងត្រូវគិតពីក្រពះអ្នកដទៃផងតោះយើងទៅស៊ីបាយផ្ទះវិញដល់ផ្ទះដល់3ហ្មងណាអត់គញច្រើននេះបានមកលីអឺ